ៅបាត់អឺឈរចឹងអាចឈរចឹងអើយជក់ស្ញាអីស្អីលោះចឹងលៀងទៅហើយយកខ្សែចងខ្ញុំទិញខ្សែចងនោះបានច្រើនទេបងបានឯណាមានបានឯណាបងមើលសោះមើលវាចុះអស់ហើយនឹងថ្ងៃមុនច្រើនយើងងាប់តែឥឡូវវាចុះយកចងក្រៃកាមេរ៉ានោះណាចូលទៅចូលក្រៅនៅក្រៅយកមកក្រៅអើមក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 នេះគាត់មកតែទូកឃើញយូរអត់ទេប៉ុន្មានទូកទៅហើយយូរទៅទៅគាត់ចូលដល់ហើយនៅវាទៅបាត់ហើយមិនក៏ដៃអត់មកមិនទូទុយទៅវាឡើងមកមកវាឡើងមកត្រីចុះមកត្រីចុះលឿនមែនដៃវាអើយ ឆ្លាស់ថានោះបងយើងបងនៅនោះងាមមើលចុះមកចុះមកមកបងនេះដល់បងពុលយើងបងសាមុនឡើងទៅយើងយើងទ្រូមកដល់ទៅនឹងក៏បានស៊ីនោះមកចុះខ្សែជើងហើយឡើងចុះអឺលីឡុងឯណាទៅទិញលីឡុងណាបាទរកចង់មកយើងមិនជាប់វិញណាមិនជាប់បានសឡោះទៅតែវាចង់វាយូរyou
Jauh.